តនេះថ្ងៃនេះពិសេសមែនតើបាទយើងមក unboxing DJI Osmo Pocket 4P ឬក៏4 Pro អាផ្នែក2និយាយទៅគឺខ្ញុំចង់ទិញយូរបាទកុំទិញយូរឯឥឡូវនេះបានមកដល់ក្នុងដៃរបស់ខ្ញុំបាទខប់ហើយខ្ញុំចង់ថាមុនអា Pocket 4P នេះចេញបាទខ្ញុំក៏បានទិញអា Pocket 4 នេះយកមកដែរប៉ុន្តែមិនទាន់បាន unboxing ទេបាទនិយាយទៅគឺថ្មីជ្រៅហ្មងហើយថតដោយគឺ Pocket 3ឥឡូវយើងមក unboxing Pocket 4P សិនចាំយើងគិតពីអា4តាមក្រោយទៀតខ្ញុំចង់ថាផ្អែកតាមបទពិសោធន៍របស់ខ្ញុំដែលខ្ញុំប្រើអា Pocket 3ហ្នឹងបានរយៈពេលប្រហែលជា2ដល់3ឆ្នាំខ្ញុំមានអារម្មណ៍ថាកាមេរ៉ាហ្នឹងគឺវាល្អមែនតើសម្រាប់ solo creator ដែលគាត់ចូលថតបែបថាជា daily សកម្មភាពចាំថ្ងៃថតបែបដើរលេងកំសាន្តអីផ្សេង vlogging អីហ្នឹងអូគឺត្រូវមាច់ហ្មងប៉ុន្តែក៏មានចំណុចខ្លះដែលខ្ញុំអត់សូវពេញចិត្តប្រហែលដែរពី Osmo Pocket 3ហ្នឹងចាំខ្ញុំនិយាយប្រាប់បាទឥឡូវយើង unboxing សិនអូមួយទៀតខ្ញុំភ្លេចប្រាប់សម្រាប់ DJI Osmo Pocket 4 នេះគឺខ្ញុំទិញមកពីខាងលេងខៀងអ្នកដែលគាត់ចង់បានកាមេរ៉ាបែប DJI Osmo Pocket 3 Pocket 4 Pocket 4P អីហ្នឹងអាចទៅរកខាងលេងខៀងបាននិយាយទៅ accessory កាមេរ៉ា DJI Osmo drone ម៉ៃអីផ្សេងៗហ្នឹងគឺអាចទៅឆាក់មើលនៅខាងលេងខៀងបានដែលគាត់មានគ្រប់សពមកជាមួយតម្លៃពិសេសជូនទាំងអស់គ្នាតែម្ដងបាទអញ្ចឹងបើចង់បានសម្ភារៈសម្រាប់ថតដែលមានតម្លៃសមរម្យអាចទៅឆាក់មើលកន្លែងលេងខៀងបានហើយមកឥឡូវនេះ unboxing មកខ្ញុំនិយាយទៅខ្ញុំអត់យកឲ្យទៅទិញមករបស់អីក៏ដោយខ្ញុំអត់សូវហ៊ាន unboxing ទេបាទដោយអា 4P ច្រឡំអា4មួយនេះគឺខ្ញុំអត់ហ៊ាន unbox មកប៉ុន្តែអា 4P នេះគឺដាច់ចិត្តថា unbox អីដើម្បីឲ្យតើមើលពី quality របស់វាមកអូខេអូយស្អុយដល់កតោះឥឡូវនេះគឺចាញ់មកហើយបាទនេះដំបូងគេបានអីគេបានកាបូបនេះមួយថ្មីជ្រៅហ្មងបាទប្រហែលជាដាក់ DJI នេះក្នុងហ្នឹងគេបានកាបូប2 wait បាទ Pocket 3ខ្ញុំទិញមកមានតែកាបូបតែមួយទេប៉ុន្តែអានេះមាន2អូអានេះធំបែប wait លោកអូអានេះធំបែបធំជាង Osmo Pocket 3ធំជាងបន្តិច wow accessory គឺនៅក្នុងនេះទាំងអស់បាទចាំងមេគេហើយនេះគឺ DJI Osmo Pocket 4P បាទនិយាយទៅ DJI នេះគឺគេ design មកបែបថាជាប្រភេទ for solo creator ដូចខ្ញុំដូចអីអញ្ចឹងណាសម្រាប់អ្នកគាត់ចង់ចូលចិត្តធ្វើ vlog ចូលចិត្តថតលេងកំសាន្តដើរលេងដើរអីអញ្ចឹងទៅគឺប្រើពួក DJI ត្រូវម៉ាច់ហ្មងព្រោះថាវាមានពពួក tracking មុខរបស់យើងដូចថាឥឡូវនេះវាមានអា function feature របស់វា tracking មុខយើងអញ្ចឹងបើយើងកលេចទៅណាវារត់តាមយើងអញ្ចឹងទៅអញ្ចឹងបើយើងសម្រាប់ជា solo creator អញ្ចឹងទៅគឺវា keep tracking មុខរបស់យើងនៅផ្នែកកណ្ដាលហ្មងអញ្ចឹងបាទឥឡូវ unboxing អានេះមួយខ្ញុំតិចសិនអូខេបាទវឺតវ៉ាវគ្រប់មក1 2 3គ្រប់អូខេស្អាតបាទខ្ញុំចង់ថាសម្រាប់រូបរាងរបស់ Osmo Pocket 4P នេះគឺវាដូចជាមួយនឹងអា3 4ដែរទេគ្រាន់តែកន្លែងនេះគឺគេដូរទៅ Osmo វិញបាទ3គេដាក់ DJI វាខុសតែក្បាលកន្លែងកាមេរ៉ាក្បាលរបស់វានឹងវាមាន2តែប៉ុណ្ណឹងដូចជាអត់មានអីប្លែកទេហ្នឹងហើយមួយទៀតអីដែលខ្ញុំអត់សូវពេញចិត្តហ្មងសម្រាប់ DJI កាមេរ៉ារបស់ DJI ថតពេលច្រើនគឺឡើងកម្ដៅលឿនមែនតើមានន័យថាយើងដូចថាយើងថតនៅក្រៅត5 6 7នាទីអីហ្នឹងសារថា10 20នាទីអីហ្នឹងគឺក្ដៅហ្មងវាឡងចង់ឆេះកាមេរ៉ាហ្នឹងហ្មងអញ្ចឹងខ្ញុំទៅថតនៅក្រៅអីគឺខ្ញុំត្រូវការកូនដង្ហែលតូចមួយសម្រាប់ like cool អាហ្នឹងតម្លាក់ចុះក្រោមធ្វើឲ្យអាកាមេរ៉ាហ្នឹងវាម៉ាស៊ីនរបស់វាត្រជាក់ឡើងវិញអញ្ចឹងណាខ្ញុំបាញ់លេងអញ្ចឹងទៅពេលអត់ថតនិយាយទៅព្យាយាមតាដល់ពេលដែលយើងថតគឺយើងបើកចោលទៅប៉ុន្តែដល់ពេលដែលយើងឈប់ថតយើងបិទវាវិញហើយយើងព្យាយាមយកអីមកឲ្យវាលហើយអញ្ចឹងដើម្បីឲ្យ cool អាម៉ាស៊ីនបោះកាមេរ៉ាហ្នឹងឲ្យវាត្រជាក់វិញអញ្ចឹងទៅអញ្ចឹងវាអាចឲ្យយើងថតបានយូរដែរវ៉ាវwait អានេះតបញ្ចូលមកសិនមែនអូដាក់យ៉ាងម៉េចអូច្រឡំជួយដាក់មកយកអូខេអូតោះយើងបើកអានេះសិនបានវាដើរ I see that I see អូដោពណ៌ទៀតអែមកប់អូ my god ហើយយើងមានម៉ៃមួយទៀតបាទនេះដូចជាម៉ៃ3របស់ DJI អូអានេះ screen នេះសម្រាប់ Pocket 4P គឺប្លែកពីអា3មក4អត់មានអានេះណាប៉ុន្តែអា 4P នេះមានណាលយណាអូខេចេញហើយបាទ Osmo អូឆ្នាំងសាកមក2ទៀតគេខ្លាចយើងបាត់order ដូចជាពួក handle ពួកអីផ្សេងសម្រាប់ថត lock នៅខាងក្រៅវាស្រួលអីចឹងណាបាទឥឡូវតិចទៀតប្រហែលជាមកដល់ឡានេះសម្រាប់ដូចថាយើងចង់អូខេយើងចង់ទៅថតបែបនៅក្រៅលឿនអីចឹងទៅដាក់ចូលនេះពឹបទៅថតយកបដៅអញ្ចឹងឥឡូវនេះគឺយើងកំពុងតែឥឡូវយើងជួបយើងដាក់ចេះចាំមើលឃើញមុខខ្ញុំនៅក្នុងនេះចាំមើលឃើញមុខខ្ញុំនៅក្នុងនេះនេះនៅក្នុងនេះអញ្ចឹងនៅក្នុងនេះក៏ឃើញដែរកញ្ញា
វាលយអញ្ចឹងនេះឃើញមកខ្ញុំនៅក្នុងគេញ៉ាំប្រវាយអស់បតង់នេះមកអញ្ចឹងយើងមានតែប៉ុណ្្នឹងទេអានយ៉ាជួបគ្នាមកខ្ញុំនៅវីដេអូក្រោយទៀត